អូហូយការរងចាំចរានទស្សវតខ្លាចទៅជាការបើក NASA ថតបានបាតុភូតព្រះអាទិត្យបາງឆាត់នៅលើភពព្រះអង្គាយានស្រាវជ្រាវ Possivorent របស់អង្គការ NASA បានឃើញទិដ្ឋភាពថ្មីស្រឡាងមួយទៀតដែលពីមុនមកក្រុមអ្នកវិទ្យាសាស្ត្រមិនធ្លាប់បានគិតឡើយថាអាចនឹងកើតមានឡើងយ៉ាងដូចនេះនោះគឺបាតុភូតព្រះអាទិត្យបາງឆាត់ ឬជាភាសាអង់គ្លេសហៅថា Sun Halo ខណៈជានេះកំពុងតែស្ថិតនៅក្នុងរំដៅ C0 នៃភពព្រះអង្គាសម្រាប់នៅភពផែនដីរបស់យើងវាជារឿងសំខាន់តទៅហើយបាតុភូតថ្ងៃบางឆាត់កើតមានឡើងនៅពេលដែលលក្ខណ្ឌត្រឹមត្រូវមួយនោះគឺនៅពេលដែលមានវត្តមានគ្រីស្តាល់តកនៅក្នុងបរិយាកាសផែនដីអាចបង្កកើតចេញទៅជារង្វង់ពន្លឺនិងពណ៌នៅជុំវិញព្រះអាទិត្យក្រុមអ្នកវិទ្យាសាស្ត្រក៏បានធ្លាប់កត់ផងដែរថាបាតុភូត Sun Halo ដោយនៅភពផាន់ដៃនេះក៏អាចកើតមានឡើងដល់ភពដីតិទៀតក៏ប៉ុន្តែបើទោះបីជាមានការព្យាយាមអង្កេតរອບទស្សវ័តមកនេះដោយពេស្កកម្មជាច្រើននៅលើភពព្រះអង្គាក្នុងការបដិដយករោគភិបទៅលើផ្ទៃមេឃពណ៌ក្រហមនោះជាចរានព័ន្ធសិលក្ខដីក៏ពួកគេនៅមិនទាន់បានប្រ tect ឃើញអ្វីដែលផ្លាច់ដដែលប៉ុន្តែនៅថ្ងៃទី15ខែធ្នូឆ្នាំ2021នៅវេលាភពផាន់ដៃការតំតឹងរងចាំអររយៈពេលចរានទស្សវ័តខ្លាចតែជាការពិត យានកង់6 Percy Warren ខ្លាច់ទៅជាអ្នកបង្កការភ ieck ផ្អើលយ៉ាងខ្លាំងដល់ក្រុមអ្នកវិជាសាស្រ្តនៅលើភពផែនដីព្រោះការត្រួតពិនិត្យរូបភាពជាច្រានសញ្ញលឹកដែលត្រូវបានថតកាលពីអំឡុងខែធ្នូឆ្នាំ2021និងដោយភ ীপ លំអិតផងនោះក្រុមអ្នកជំនាញ NASA ក៏បានប្រកាសប្រ tect ឃើញរូបភាពដែលត្រូវបានថតកាលពីថ្ងៃទី15ខែធ្នូនៅលើផ្ទៃមេឃភពអង្គាលេចចេញនៅបាតពូលព្រះអាទិត្យบางឆាត់ គូបញ្ជាក់ផងដែរថាក្រុមអ្នកវិទ្យាសាស្ត្រអង្គការ NASA នៅបន្តបានពេញយល់បានលាយទេអំពីដំណើរនៃការកោការតមីឡាំងបាតពូទសាន់ហាឡូនៅក្នុងលើភពព្រះអង្គនេះដោយពួកគេនឹងត្រូវការពេលវេលាសិក្សាបានថែមទៀតហើយក៏អាចជាការងារដល់ស្មុកស្មានផងដែរខ្ញុំហៃបឌីហាប់កម្ពុជាសន្តិភាពនោមមជុនលោកអ្នកដ ாய் ក្រុមហ៊ុន RS3 World Marketing Cambodia សំភ័កសុខភាព ដំមភីបពីវ៉មិក3មិនចាក់មិនលាបមិនវះកាត់ក្រំតាលីបណូថារ៉ាភិបជុំបូឌីសេរ៉ូមស្បែកសោះស្អាតក្លិនករអូបនិងជឿជា